អវកាសយានិកអាមេរិក២នាក់វិលត្រឡប់មកផែនដីវិញដោយសុវត្ថិភាពក្នុងពេលសិកកម្មរួមគ្នារវាងក្រុមហ៊ុនអវកាស SpaceX និង NASA អវកាសយានិកអាមេរិក២នាក់ដែលចូលរួមបំពេញបេសកកម្មជំនាញវិវកដំបងទៅកាន់ស្ថានីយ៍អវកាសអន្តរជាតិបានវិលត្រឡប់មកដែនដីវិញដោយសុវត្ថិភាពយានអវកាស Dragon X ដឹកលោក Dog Holly និងលោក Pop Benken បានចុះចតនៅជងសម្បត្តិ mission ភាគខាងត្បូងនៃក ផែនសាគូឡានៅរដ្ឋហ្វ្លរីដានៅពេលដែលអញ្ញាធោបញ្ជូននាវាសង្គ្រោះមួយដើម្បីជួយបរោះទាំងពីរអ្នកនោះសម្រាប់បេសកកម្មនេះគឺជាការចោះចតដំបងរបស់ក្រមយិនិកអាមេរិកនាតំបន់ជីកកចាប់តាំងពីការបញ្ចប់នៃម៉ូឌុលបេសកកម្មអាប៉ូឡូកាលពី45ឆ្នាំមុន លោកខូលីនិងបេងខេនបានចុះមកដល់ទឹកនៅម៉ោង14:48ម៉ោងនៅសហរដ្ឋអាមេរិកលោកជីមព្រីដិនស្ទីនអ្នកគ្រប់គ្រងកម្មវិធី NASA បានឲ្យដឹងថាអ្វីដែលមិនមែនជារឿងធម្មតានោះគឺការធ្វើដំណើររបស់យានផ្លូវឆ្ងាយដោយឆ្លងកាត់ជាមួយនឹងសារធាតុគីមី Nitrogen Tetrocite នៅក្នុងបរិយាកាសនោះមិនមែនជាអ្វីដែលល្អនោះទេ ហើយយើងត្រូវប្រកាសថាយើងកំពុងប្រមានប្រជាជនកុំអោយចូលទៅកាន់យានអវកាសដែលបានចោះចត់រួចតាមរយៈការត្រួតពិនិត្យរបស់បេសកកម្មរបស់ SpaceX បានឆ្លើយតបថាក្នុងនាមក្រុមការងារ SpaceX នឹង NASA សូមស្វាគមន៍មកកាន់ភពផែនដីវិញនិងសូមអគុណចំពោះការហោះហើររបស់យាន SpaceX ប្រធានអ្នកប្រាជ្ញដូណាត្រាំបានចូលរួមក្នុងពិធីបាញ់បង្ហោះនេះកាលពីដើមខែមុនបានសាតោចំពោះកាវុលត្រឡប់មកវិញប្រកបដោយសវត្តភាពរបស់ខ្លួនដោយបានសរសេរនៅលើបណ្ដាញសង្គម Twitter ថាអរគុណអ្នកទាំងអស់គ្នាពិតជាអស្ចារ្យណាស់ដែលអវកាសយានិករបស់អង្គការ NASA បានវិលត្រឡប់មកដែនដីវិញបន្ទាប់ពីបានទទួលជោគជ័យក្នុងបេសកកម្មរយៈពេល2ខែ ការបញ្ចុប្បេសកកម្មដ៏ជោគជ័យរបស់នាយវឹកគឺជាការចាប់ផ្ដើមសកម្មភាពសម្រាប់ទីភ្នាក់ងារអវកាសអាមេរិកដើម្បីជាជំនួយដល់ទីភ្នាក់ងាររដ្ឋាភិបាលចော့កិច្ចសន្យាជាមួយអ្នកផ្ដល់សេវាកម្មតាមវិធីនេះនឹងជួយសន្សំប្រាក់រាប់ពាន់លានដុល្លារដែលអាចបង្វែរទៅបន្តសកម្មភាពអវកាសយានិកទៅកាន់ឋានព្រះច័ន្ទដែលជាផ្នែកមួយនៃកម្មវិធី Artemis របស់ខ្លួនហើយបន្តមកទៅកាន់ភពព្រះអង្គារ